អាទឿអើមកចំឆ្កអស់លេងចឹង កងថៃកង អូចកុងមីអូននេះវាល្អិលអល់ស្លាយហ៎ចពុកជើងយកបាញ់ដួលហ្នឹង អានេះទំនងវាច្រត់អាវាច្រត់ ងាត់ អញអើយអាងទៅណាទេអើយមិនដឹងខ្យល់ចាប់ទេដឹងនឹង ចោលចាំមកព្រឹកអីមិនតបានហូបអីហោដើររទៅវាហ្នឹង អានោះសួរទៅពេញចោលយើងហើយមើលទៅអានេះអូ សួរបងមក បងស្រីតិចមកបងសួរបង ចាសួរ បងប្អូនអធិស្ឋានបងប្អូនចង់សុំសុំសួរបងតិចខ្ញុំខ្ញុំខ្ញុំបាត់ប្អូនមួយថ្ងៃមើលប្អូនវាស្រីមួយប្រុសមួយប្តីប្រពន្ធទៅការថ្មីថ្មីក្មេងៗហ៎ ចា មួយថ្ងៃមានឃើញឃើញដែរភុនភាកវាជើងទឿជើងទឿ បងរកជើងទឿណាតើជើងទឿហ្នឹងតើមានមុខមានមាត់តិចមក មុខវាខ្មៅប្រពន្ធប្រពន្ធមុខមុខមូលសក់រួញរួញហើយអឺអាប្តីហ្នឹងមុខខ្មៅខ្មៅខ្មៅហើយជើងវិញតែមួយកណាត់ទេជើងទឿ មិនដែរណាមានជើងមួយកណាត់បង អត់ទេមែនបងខ្ញុំពងភ័យនេះវាមិនដឹងវាទៅពេញចោលខ្ញុំឬក៏មិនទេនេះ អត់ឃើញផងបងឃើញណាមក ចុះវាអត់មានមកកំងមកហូបបងហូបអីនេះអត់ទេ អត់អត់ឃើញ បាទចុះចុះចុះបាយលក់ដាក់ចឹងហ្នឹង ដាច់តាបង ចុះក្តាមគីឡូមកក្តាម 60000 ចឹងក្តាម60000 ចាបងចា ឥឡូវចាំថ្ងៃក្រោយបងមកចាំបងប្អូនមកជួយហូបបងនៅប្រញាប់ទៅរកបងប្អូនណាបងណា ចាចាអត់ អរគុណច្រើនបងណា អរគុណច្រើនបង អូអានឹងបាត់ហើយជើងទឿវាហ្នឹង អូយខ្ញុំឆ្លប់មួយថ្ងៃដល់នេះអមប្រាប់ថាវាមិននៅតែវាទៅចោលយើងបាត់ហើយហើយដើររដល់អង្ការទៀតឆ្ងល់ដែរនេះដើររមកព្រឹកតស្មាននឹងហើយហ្នឹងនៅតែមិនជឿអូននិយាយទៀត វាមិនដឹងនិយាយថាម៉េចវាមិនវាវាវាមិននឹកថាមនុស្សរាប់អានគ្នាធ្វើការងារជាមួយគ្នាវាអាត្មាយំអញ្ចឹងសោះនេះ បាញ់ទៅដើររណាទៀតឥឡូវឆ្នេរនេះមកកំពង់សោមឆ្នេរអូត្រេសឆ្នេរអូឈើទារអស់ហើយឥឡូវបាញ់ទៅដើររណាទៀត ឥឡូវសងមកឆ្នេរមកដើរកពត់បន្តិចបើថាមិនឃើញទេទៅដល់ពេញវិញអាហ្នឹងរឿងមួយបងធំបងពោះចិត្តហ្មង តើឲ្យបាញ់អស់ចិត្តទៅដើរររ៉ា បាទអាណាមកបោះតង់នេះវិញអាទឿអើមកចំឆ្កអស់លេងចឹងអីអញដើររនៅស្ថាគារឯងមិនឯងមកឯងមកបោះតង់ចឹង កងថៃកង អូចកុងមីអូននេះវាល្អិលអល់ស្លាយហ៎ចពុកជើងយកបាញ់ដួលហ្នឹងអញឹកអញឹក អីជាប់ជង្គង់អស់លេងចឹងហើយម៉ែឯងមកម៉ែឯងមកដេកហ្នឹងហើយហើយអាបន្ទប់ថាគាបុកឃីងគេហ្នឹងមិនឲ្យមកដេក យកបាញ់ក្តៅពេកខ្ញុំចង់មកលេងនៅនេះមកយកតង់ឃើញតង់នេះក្តាត់ឡានដាក់លេងបណ្ដោយ ងីមិនសិនទៅចាក់គេពីរសេះឯងក៏និយាយក្តៅឯងយំមិញអញអញបើកបន្ទប់ពីរមួយឯងហ្នឹងអញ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 ដេកនៅបន្ទប់ប៉ុន្តែអត់ឃើញឯងដេកទេហើយម៉ែឯងម៉ែឯងមកមកមករត់មកចោលអញចឹង ខ្ញុំចេញមកតាំងម៉ោង2 10យប់ហ៎ មិនមិនមិនចឹង ប្រាប់ថាវាក្តៅខ្ញុំចង់លេងបែបទឹកសមុទ្រហ៎ ក៏ជាប់អស់លេងចឹងក៏ ក៏ក្តាច់យកមិញហ្នឹងខ្យល់ហ៎ ជង្គង់ប្រពន្ធ លុតពេកលើថ្មហ៎លុតហ្នឹងហ៎ លេងលើថ្ម អើបើអត់មានពុកអត់មានអីទេយកមិញហ៎លេងបែបលើថ្មយកហ្មងហ្នឹង សំកម្មណា តែមិនរហខ្ញុំឃើញហ្មង អញដើររកឯងឡើងពីណាពីណីដើររកចង់ងាប់អីអីអាលបល់យោនេះប្តីប្រពន្ធឯងក៏ម៉េះម៉េះអាមកធ្វើការមកធ្វើការលេងនាំគ្នាមកបោះតង់លើថ្មអាបល់យោ យកមិញហ្នឹងឲ្យមើលល្អិលល្អិលស្លាយហ៎ អើយជាប់កែងដៃទៀត បែកក្លាមដៃយកហើយហ្នឹង អានេះទំនងវាច្រត់អាវាច្រត់ ងាត់ទេច្រត់ទៅខ្ញុំល្អិលអាងឹតងឹត អូឯងទៅដល់ស្រែមួយម៉ែក្មេងមិនបើពួកឯងជាប់ជង្គង់អស់អញ្ចឹងតែជង្គង់ឯងខ្មៅឃ្លីងជាប់ដែរជង្គង់ ជាប់ កលាច់មែនលេងលេងទៅកលាច់មែន អត់កលាច់ទេវាពុបលើថ្ម ណា អាបែបលើថ្ម អូហូមុខមុខដូចអស់អស់កម្លាំងដល់មុខម្នាក់ម្នាក់ដូចអស់អស់កម្លាំងដល់ហ่ะ មិញមានបានដេកណា ណែ បើកម្លាំងមែនហ្នឹង work ដាក់ work មួយម្នាក់ទៅឲ្យវាមាន power មកវិញណាហើយដាក់មកកំសួលហ្មងអាណាឲ្យវាដាក់មកឲ្យវាមានកម្លាំងមកវិញយល់អត់ឯកោះមើលរង្វាន់ផងអាហ្នឹងត្រូវរង្វាន់ឡានណាណប់ មកកំប៉ុង ត្រូវមកកំប៉ុង មើលមើលអង្គគាត់ដាក់ដែរមើល កោះមើលបើវ៉ាន់ឡានណាណវ៉ាន់ឡានណាអូនណាអូមកកំប៉ុងទៀត ណាជុំមួយមើលអូនអូបានអាភេជ្ជៈបើកម្លាំងវើកនេះមកមានកម្លាំងព្រឺហ្មងណា មានខ្យល់វិញតិច ញីយ៉ាងដាក់មកកម្លាំងភឹបភឹបមក ចោល អឺអស់កម្លាំងហ៎យប់មិញ3ហ៎ នេះអានេះមកឥឡូវសូត្រសូត្រមកណាអូនដល់មកទៅបកគលឡានឯគេហើយអ្នកដែលគាត់ឈ្នះជាមួយនឹងរង្វាន់វើកហ្នឹង កោះផាច់ត្រូវអូនអើយមកសតអូន មិន អត់ទៅទាំងអស់គ្នាឯងចានហូបអស់មក អត់ទេមិនបាយទៅមុនខ្ញុំទៅ ហី ខ្ញុំសុំប្រហើយមួយសិន ខកមកខកពេលគេណាធ្វើបកគលគេ ដើររកមកព្រឹកឯណាញ៉ាំណាមកពេល បើថាមិនយ៉ាប់មិនមែនតាក់ជើងទឿទេបងប្អូនយប់មិញគេលះពេកបាទឥឡូវចង់ខកខានជាមួយនឹងការប្រកល់រង្វាន់បាទទៅកាន់បងប្រុសដែលគាត់បានឈ្នះជាមួយនឹងរថយន្តកោះកេះបាទពីភេទជ្ជៈបើកម្លាំងវើកបាទហើយបងប្រុសដែលគាត់ឈ្នះជាមួយនឹងរថយន្តកោះកេះរបស់យើងនឹងគឺមានឈ្មោះថាបងលៀបបាទឈ្មោះគាត់លៀបហើយក៏សំណាងទៀតណាបងប្អូនបាទហើយខ្ញុំសូមតាណាបន្តិចបងប្អូននៅពេលដែលគាត់ឈ្នះជាមួយនឹងរង្វាន់ពីភេទជ្ជៈបើកម្លាំងវើករបស់យើងណាបាទគេងនៅក្រោមតុសុកសុកបាទស្រាប់តែមានបរោះម្នាក់ហុចជាមួយនឹងបាទភេទជ្ជៈបើកម្លាំងវើកតែមកកំប៉ុងណាបងប្អូនបាទហុចពុបគាត់ឆក់យកពីដៃភ្លាមគាស់ឆាច់បាទត្រូវជាមួយនឹងរង្វាន់ឡានកោះកេះភ្លាមភ្លាមតែម្ដងបាទវើក៏មិនទុកយូរដែរបងប្អូនបាទចោះមកបកគលជាមួយនឹងរង្វាន់ឡានកោះកេះភ្លាមភ្លាមតែម្ដងបាទអញ្ចឹងបានថាដូចពាក្យចាស់លោកពោលថាអញ្ចឹងណាបងប្អូនបាទតាសំណាងមកដល់មិនបាច់ទៅកោះអីច្រើនទេបាទកោះតែបាទវើតាមមកកំប៉ុងក៏យើងនឹងទទួលបានជាមួយនឹងឡានកោះកេះមួយគ្រឿងដែរបាទអញ្ចឹងអែមណាបងប្អូនបាទអញ្ចឹងកុំភ្លេចណាបងប្អូនណាជាមួយនឹងភេទជ្ជៈបើកម្លាំងវើបាទកោះឈ្នះកោះឈ្នះបាទឈ្នះពិតចែកជាមួយនឹងរង្វាន់ឡានពិតពិតតែម្ដង។